បងប្អូនទាំងអស់គ្នាបើឃើញវីដេអូនេះហើយសូមជួយ share មួយទៅជួយ share បន្តដើម្បីចែកគ្នាដឹងពីគុណប្រយោជន៍ដ៏អស្ចារ្យដែលមាននៅក្នុងផ្កាខាណាខៀវណាពុកម៉ែបងប្អូនទាំងអស់គ្នាដោយអ្នកជំនាញបានលើកយកគុណប្រយោជន៍ដ៏វិសេសវិសាលរបស់ផ្លែរបស់ផ្កាខាណាខៀវមកចែកជូនបងប្អូនយើងឲ្យបានដឹងថាផ្កាខាណាខៀវបានជួយអ្វីខ្លះដល់រាងកាយរបស់មនុស្សយើងទស្សនិកជនជាទីមេត្រីគ្រប់បន្លែផ្លែឈើទាំងអស់សុទ្ធតែមានអត្ថប្រយោជន៍ល្អៗចំពោះរាងកាយតួយ៉ាងនោះគឺផ្កាខាណាខៀវគឺជាបន្លែបៃតងមួយប្រភេទដែលអាចទទួលទានបានទាំងឆ្អិននិងឆៅហើយថែមទាំងជួយឲ្យសុខភាពល្អក៏ដូចជាឆ្ងាយពីជំងឺមួយចំនួនទៀតផងអត្ថប្រយោជន៍របស់ផ្កាខាណាខៀវរួមមានទី1ពង្រឹងប្រព័ន្ធភាពស៊ាំក្នុងផ្កាខាណាខៀវមានវីតាមីន C ជាសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយទ្រទ្រង់ដល់ប្រព័ន្ធភាពស៊ាំនិងអាចជួយបង្ការជំងឺមហារីកបេះដូងភ្នែកឡើងបាយនិងជំងឺស្លេកស្លាំងក្នុងលក្ខណៈជាប្រភេទអាហារបំប៉នវីតាមីននេះអាចជួយកាត់បន្ថយនៅរោគសញ្ញានៃជំងឺផ្ដាសាយផងដែរទី2សុខភាពស្បែកវីតាមីន C ក៏អាចជួយរាងកាយផលិត collagen ដែលជាសមាសធាតុចម្បងក្នុងការទ្រទ្រង់កោសិកានិងសរីរាង្គរួមទាំងស្បែកលើពីនេះក៏ជួយបង្ការការខូចខាតស្បែកនិងស្នាមជ្រួញដោយសារកត្តាអាយុទី3ជំងឺមហារីកបន្លែប្រភេទ Crucifero ដូចជាស្ពៃក្តោបផ្កាខាណានិងផ្កាខាណាខៀវមានផ្ទុកសារធាតុប្រឆាំងអុកស៊ីតកម្មជាច្រើនដែលអាចការពារការខូចខាតនៃកោសិកាអាចឈានទៅជាជំងឺមហារីកទី4សុខភាពឆ្អឹងកាល់ស្យូមអាចធ្វើឲ្យឆ្អឹងរឹងមាំ99%នៃជាតិកាល់ស្យូមនៅក្នុងរាងកាយពីច្រើនមាននៅក្នុងឆ្អឹងនិងធ្មេញបើសិនចង់ឲ្យរាងកាយមានកាល់ស្យូមគ្រប់គ្រាន់នោះយោងតាមក្រសួងកសិកម្មសហរដ្ឋអាមេរិក USDA បានបង្ហាញថាផ្កាខាណាខៀវប្រហែល76ក្រាមមានកាល់ស្យូម3ទៅ3.5%នៃកម្រិតត្រូវការប្រចាំថ្ងៃទី5ជំងឺទឹកនោមផ្អែមការស្រាវជ្រាវឆ្នាំ2017បានលើកឡើងថាការទទួលទានផ្កាខាណាខៀវអាចជួយអ្នកជំងឺទឹកនោមផ្អែមប្រភេទ2ដោយគ្រប់គ្រងកម្រិតជាតិស្ករក្នុងឈាមដែលមាននៅក្នុងផ្កាខាណាទី6សុខភាពបេះដូងជាតិសរសៃប៉ូតាស្យូមនិងសារធាតុប្រឆាំងអុកស៊ីតកម្មនៅក្នុងផ្កាខាណាខៀវអាចជួយបង្ការជំងឺបេះដូងតាមការសិក្សាឆ្នាំ2018បានបង្ហាញថាស្ត្រីវ័យចំណាស់ដែលទទួលទានរបបអាហារសម្បូរទៅដោយប្រភេទបន្លែ Cruciferous មានហានិភ័យទាបនិងកាស្ទះសរសៃឈាមបេះដូងដែលអាចបណ្ដាលឲ្យគាំងបេះដូងឬជំងឺដាច់សរសៃឈាមខួរក្បាល